សុខណាស់មែនទេអញ្ចឹងទទួលយកការកំសាន្តសប្បាយរីករាយជាមួយ Smart At Home Wi-Fi ល្បឿនលឿនងាយស្រួលប្រើនៅផ្ទះពី Smart ងាយងាយដើម្បីភ្ជាប់ Smart At Home ចូលទៅកាន់ Smart Nas App ចុចលើ Smart Home រួចជ្រើសរើសគម្រោងដែលអ្នកត្រូវការចាប់ពីគម្រោង Basic $12 គម្រោង Standard $15នឹងគម្រោង Premier $18ហើយអ្នកក៏អាចទស្សនារឿងតាមរយៈ iClick និងចែកកុន TV ដែលឥតគិតលុយផងដែររួចយើងនឹងដឹកជញ្ជូន Smart At Home Wi-Fi router ឲ្យអ្នកផ្ទាល់សូមបញ្ជាទិញថ្ងៃនេះ Smart ជីវិតរស់រវើក